ដែលមានដើមកំណើតនៅខេត្តព្រៃវែងសៀវម៉ៃថៃឯណោះវិញក៏មានបទពិសោធន៍និងស្នាមដំណក់លោហិតនៅលើសង្វៀន CNC របស់យើងជាច្រើនហើយដែលធ្វើឲ្យដៃគូមានការបែកហូរឈាមលើទីនេះមិនមានអ្នកណាឆ្ងាយទេគឺកីឡាករខំភីជីតគៀតបណ្ឌិតយីតែបើនិយាយសាច់ឈាមឯងសៀងងយរៀងមិនសូវសម្បូរសាច់ដុំដូចខុំភីជីតទេបាទនៅជ្រេកប៉ះពោះបន្តិចខុំភីជីតវិញនិយាយសាច់ដល់ហើយរកកន្លែងខ្លាញ់អត់សូវអត់ឃើញបាទលោកយាយម៉ៅគូនេះយល់យ៉ាងណាដែរបាទយល់យ៉ាងណាដែរបាទបើតាមមើលឥឡូវគឺខ្ញុំគិតថាគុំជាតិល្អសិនតែចាំមើលសៀងងយហ្នឹងព្រោះសៀងងយមករយៈនេះទៅឡើងកោតដែរតែបើគាត់សៀងងយពីមុនខ្ញុំថាគុំជាតិមិនមែនឯងគូគាត់ទេបាទពីមុនសៀងងយខ្លាំងហើយបើគាត់បាក់ចិត្តរឿងកូនគាត់ព្រោះណាចរាចរណ៍បាទកាត់ជើងទាំងពីរបាទហើយនេះដូចរៀងមិនសូវរលះកកទៅលោកយាយម៉ៅដូចស្អិតកមិនទេដូចតែគ្នាទេដូចស្អិតកនិយាយចង់ចេញនឹកវាចង់ឃើញប្រែប្រួលបាទទូទៅយុទ្ធសូម្បីតែស្រុកថៃហ្នឹងបាទនិយាយផ្សាយពលប្រហែលថ្ងៃអត់ទាន់បាត់ទេឥឡូវនេះដើម្បីរកវិធីបំបត្តិគឺផលដ្រូនតែច្រើនដើម្បីបក់ចោលពលបក់មិនដឹងទៅបក់ទៅណាទៀតបាទមិនដឹងទៅណាមិនមកយើងមកគេហ្នឹងពួកក្បែរគ្នាបាទបាទមើលទៅគុំវិចិត្រនេះធ្វើខ្លាចសៀងងយដែរជួបគេប្រយ័ត្នប្រយែងបាទដែរជួបតែបើកីឡាកររូបនេះច្រឡំបើវីដេអូសៀងងយប្រកួតមើលចប់ហើយបាទអត់ហ៊ានបែកមួយសៀងងយហ្មងបាទត្រឡប់ទៅដេញវាយយកចាក់ផ្លែថយចិត្តទៀបជាងបាទទៀបជាងហើយសៀងងយក៏ដែរទៀបជាងដែរតែគាត់តែល្មមអាចតតាំងគ្នាបានតាំងជុកដល់ยังไงสบู่ชลัวตั้งตึกมวยเนี่ยបាទបបួលឆ្លោះកាលនោះអត់ព្រមសោះបាទចេះតែសម្រួលទៅតែវាយកែងមកហើយបាទតោងមួយបាទអ្នកដែលចេះមើលបណ្ដាលពេលដែលឃើញកីឡាករមានការចាញ់អាវុធបិទបាំងចំលក្ខណៈគាត់ទះដៃបាទទះដៃសាទរណែចាប់ដើមចេញមួយរឿងធ្ងន់ណាគុំវិជាតិតែមិនចេះទេចេះចេញល្អទេតែគាត់ធ្វើខ្លាចគាត់ចង់ដឹងមើលសិនធម្មតាទឹកមួយចឹងហើយទម្លាប់កីឡាករសឹង95ទៅ100%ហើយតែមើលទៅជាងហើយខ្ញុំតិចតាមបែរខាងក្រោមគុំវិជាតិខ្លាំងណាស់បាទចេះធ្វើទេទឹកមួយចេញជើងទៅសាក់លបងធ្ងន់ឬស្រាលដៃទៅអូយបាទចាប់ជើងតោងសាយវិញកាប់ចានពួកចិត្តបាទគូនេះធ្វើឲ្យប្រិយមិត្តថ្ងៃនេះមានបទទេសមកច្រើនលយនេះបទទេសមកច្រើននេះបាទចាប់ទឹកទី1បាត់តំប៉ះលើកហ្នឹងសប្តាហ៍ហ្នឹងអេរ៉ង់ដែរជីវិតអូរ៉ូណូប៉ះថាកីឡាករថៃតាមដានបន្តទៀត3នាទីនៅទឹកទី2បាទចំហរបស់ខុំពិឈិតហាក់ដូចជាច្បាស់មួយធ្ងន់គេអត់វាយប្រេះផ្ដាស់ទេបាទកីឡាករអាជីពមួយចូលជង្គង់មួយហើយសៀងអុយបាទគ្រាកជាប់បញ្ញាកដាធ្វើឲ្យកើតបបែកចេញមួយច្បាស់ត្រាំទុកនៅហ្នឹងហ្មងបាទតែយើងរកវិធីបំបែកក្បាច់ជាតិបានយើងចាញ់គេបាទទឹក2ក៏អត់ចាប់ហើយជាមួយទឹក3ក៏ទៅចាប់ហើយបាទគាត់ព្រោះមិនចាប់សៀងអុយលេងមកក្បាច់បាត់ទឹកសិនដើម្បីដឹងថាដៃជើងមួយណាធ្ងន់ជាងល្អដៃឬល្អជើងធ្ងន់ដៃឬក៏ធ្ងន់ជើងចឹងបន្ទាប់ពីសិក្សាដឹងចំណុចខ្សោយដឹងទម្ងន់ហើយក៏ចាប់ដើមវាយយកបន្ទុកបដាមកជើងមកគ្នាមកជើងមកម៉ាំងឈឹងចឹងយើងតគេអត់តនេះបាទគេថយទៀតហើយធាក់ចោល
ទាត់មួយទៀតអាយយលោកយេនម៉ៅនឹងទៅស្រួលទេបាទវាយធ្ងន់ចូលដៃបោះជើងស្ដាំបុកជង្គង់ឆ្វេងស្ដាំមកវិញបាទហើយសៀងអុយវាយតាមស្ទាយរបស់សៀងអុយដើរងុកដើរចូលរហូតបាទសៀងអុយបើវាយមកប៉ុណ្ណឹងល្អអញ្ចឹងបាទឡើងកូនវិញហើយបើខាត់បន្ថែមទៀតកុំឲ្យមានខ្លាញ់ខ្វាពោះនេះខ្ញុំហ៊ាននិយាយបើសៀងអុយពីមុនណាកុំไปចិត្តមែនឯងគូឯងហ៊ាននិយាយចឹងហ្មងបាទតែឥឡូវនេះគូសៀងអុយគាត់ពិបាកឡាកយើងបាទមិនថេបាទព្រោះពាក់ព័ន្ធមកកត្តាជីវភាពវាច្រើនហើយនឹងទៀតជាស្តង់ដារយើងអត់ទាន់មានបាទនៅស្រុកខ្មែរយើងតែជីវភាពខ្សោយហើយធ្វើអីក៏ខ្សោយដែរបាទអូយជង្គង់មួយច្បាស់ណាបាទកុំពិชิตយើងឲ្យត្រូវប្រយ័ត្នតិចបាទការចង្វាក់នៃការចេញហក់បុកជង្គង់នេះពេញបែបនេះយូរគេហៅថាធុងទឹកយើងនឹងអាចប្រេះស្រាំពេលឡើងចេញជង្គង់របស់កុំពិชิตមកស្រួចកុំពិชิตគាត់ចាំស្កាត់ដែរបាទអត់វាយយើងមុនទេចង់ឲ្យយើងចូលអាងបុកមកវិញបាទត្រូវហើយតែយើងចូលខូចចំហមកតែម្ដងមកជើងតាល់មួយទៀតចប់បាទតាមអត់ទាន់ទេធាក់បានមកជើងមកវិញបាក់ដៃមួយទៅមកកែងប្រឆោតយកជើងធាក់ទៅក្រោមទៀតទាត់ជើងក្រោមកែងក៏វត្តមកកែងមិញមិនបានតាមដានទឹកទី3បន្តទៀតបាទភេសជ្ជៈបើកម្លាំងគ្រូនសានធម្មពលខ្លាំងជាងដង្រៃសាគឺជាភេសជ្ជៈមួយប្រភេទដែលបាទនាំចូលមកពីប្រទេសកូរ៉េហើយក៏ជាភេសជ្ជៈបើកម្លាំងដែលលក់ដាច់និងពេញនិយមបំផុតរបស់ប្រជាជនកូរ៉េផងដែរបាទអ្វីដែលសំខាន់នោះគឺរោងចក្រដែលផលិតភេសជ្ជៈបើកម្លាំងគ្រូនសាននៅប្រទេសកូរ៉េគឺផ្ដោតសំខាន់ទៅលើសុខភាពបាទនិងសុវត្ថិភាពដល់អ្នកប្រើប្រាស់ជាចម្បងអូយកន្លែងនេះប្រាប់ហើយបាទជើងអុយការបឆោតទាត់កាប់ចានរបស់កុំពិชิตបាទចលើក្រោមទេកាប់ចានបាទឃើញបារៈសៀងអុយទៅដាក់ទៀបពេកបាទចង់មើលងាយហើឡាយនឹងហើយដែលចង់ប្រាប់ថាបារៈកុំធ្លាក់គេមិនមែនជាដំឡូងមូលទេដាក់ទាត់ចន្ទុលក្រោមរបស់សៀងអុយកុំពិชิตលេងលើសៀងអុយដោមកលេងក្រោមវិញបាទឡាប់ដោភ្លាមដោកែងកុំពិชิตមានជង្គង់រៀបជង្គង់បុកកំឡៅជង្គង់សៀងអុយបាត់កែងខ្លីអូយបាទកុំពិชิตកំពុងតែចាញ់ស្នៀតគម្រាមទៅលើសៀងអុយហើយបាទព្រាមទាំងជង្គង់ហោះទាំងកំដាប់ដៃតែសៀងអុយនៅតែដើរចូលគាត់ស្ដាមរបស់កុំពិชิตកែងបត់មួយទៀតសៀងអុយចូលទៅចាប់ចង់ប្រើជង្គង់តែញ៉ាំរាសឹងសិតបំបាយទៅហើយមិនធម្មតាទេកុំពិชิตបើរៀងទាំងពីរឃើញថារៀងរបស់សៀងអុយយើងនៅចាញ់ព្រៀបតិចបាទទាំងសាច់ទាំងកម្ពស់ជង្គង់គូកំភ្លៅត្រូវបានអាញាកណ្ដាលហាមឃាត់មិនឲ្យលេងទេបាទព្រោះអាចប៉ះពាល់ដល់កន្លែងប្រដាប់ការពារមែនអាញាកណ្ដាលនេះគឺលក្ខន្តិកៈគឺហាមបាទហាមប្រើជង្គង់គូកំភ្លៅគឺតែបុកត្រង់ហើយនឹងកែងពុះពីលើបន្ទូលបាល់នៅសល់មួយស្នៀតទៀតបាទគឺនៅសល់ទឹក4និងទឹក5កម្លាំងស៊ូបើសិនជាសៀងអុយមិនអស់កម្លាំងទេបែរទៅកុំពិชิตអស់កម្លាំងនៅចុងទឹក4ទឹក5វិញវាយសៀងអុយអត់ទៅយើងមានឱកាសច្រើនមកវិញកាយបត់របស់សៀងអុយកាយបត់ជង្គង់កុំពិชิตធាក់របស់សៀងអុយចាប់ទឹកទី3សៀងអុយគាត់ផ្លាស់ប្ដូរបាទ
យុទ្ធសាស្ត្រឬក៏យ៉ាងណាចិត្ត 10 វិនាទីដែរហើយបាទទឹក 4 នេះគាត់បានវាយគ្នា 10 វិនាទីល្មមយើងឲ្យចង់ចូលគៀកមិនចូលគៀកមិនបានបាទចូលគៀកបានទេមិនឆោតទាត់ក្រោមជាយុទ្ធសាស្ត្រល្អបំផុតរៀកក្រោមស្លាប់ជាប់ធ្វើអីកើតទេបាទគាត់កាត់ទៀតបាទចូលទៅបានមុខពិชิตគាត់មកជើងចូលរៀបអមពេញទៀតឥឡូវនេះចូលចាប់គ្នាអូយជង្គង់តែងមុខពិชิตធ្វើបានមកឈុតនេះបាទតែសៀវងុយនៅតែរក្សាចំហបានកុំអស់សាមុខពិชิตបាទអស់រឿងរបស់សៀវងុយវិញដាក់ចូល3ទឹក 4 ទឹកហើយត្រូវក៏ចូលដែរអូយទាត់មុខពិชิตដួលធ្វើលេងបាទសៀវងុយចូលខ្លីគ្រាកដៃគ្នាមុខពិชิตបុកជង្គង់មួយមិនដល់បុក2ដល់យើងឲ្យកំពុងគិតថាត្រូវធ្វើម៉េចឲ្យបានចូលវាយគៀកធាក់មកជើងចូលកណ្ដាលមុខមុខពិชิตក៏លុះកាយវិញ2អូយចូលទៀតហើយកែងចាប់គ្រាកដួលទៅទាំង2នាក់បាទដួលទាំង2នាក់ចងាប់ចង្អិលញ៉ាកដាលបំបែកដាំចូលដៃផងចូលជើងផងមុខពិชิตថយតែថយលីពូថៅទេយើងមកជើងទោះញ៉ាកដាលសង្សរិទ្ធបំបែកកន្លះនាទីទឹកទី 4ចូលធាក់តមកវិញតែអត់ចាំគោលដៅយើងឲ្យនៅតែធ្វើបានល្អក្បាលពោះវាយក៏មិនដល់ដែរចូលបេះកែងក៏អត់ដល់ជង្គង់មុខពិชิตបោកសៀវងុយដួលចង់សើយមកជើងទៀតតែមិនដល់ញ៉ាំប្រាប់ថាដួលហាមថែមអូយចាប់ទឹកទី 4សម្រាប់គ្រូអន្តរជាតិអ្នកវិទ្យាសាស្ត្រខ្មែរអន្តរជាតិជាអ្នកគូសាទឹកទី 5ជាទឹកអត់ប្រវៃណូទឹកទី 5ជាទឹកផ្ដាច់ព្រាត់តាមដានរវាងមុខពិชิตនិងសៀវងុយមានមក3នាទីទៀតឲ្យដោះស្រាយគ្នាបាទមុខពិชิตសៀវងុយអត់ទាន់បានចាញ់ទេ3ឈុតហើយបាទចូលទៅរកជើងចូលទៅរកដៃគាត់តែចេញញាប់ជាងមុខពិชิตបាទកុំនៅគេចាញ់មុនគេតិចច្រើនឲ្យតែបានចាញ់តែដួលបាត់ទៀតហើយចូលមកដៃវិញហើយមុខពិชิตថយទៅមកដៃស្ដាំមិញសៀវងុយធ្វើបានល្អលើកជើងទៅលើចង់ធាក់តែអត់ធាក់ស្ដាំមកជើងរបស់មុខពិชิตចូលចាប់ខ្លីតោខ្សែសង្វៀនអញ្ញារាមិនអនុញ្ញាតទេបំបាយចេញអត់ឆ្វេងគេចផ្លាស់ទីរុញចេញទាត់កាត់ដល់កាត់យើងឲ្យចាប់ជើងបានក៏ដេញទាត់
ឲ្យខំអត់លេងមកខំអត់លេងគួរជើងកណ្ដាលដើមទ្រូងធាក់ចេញរបស់កុំពិជិតដែលផ្លាសេទៅខាងឆ្វេងចូលចាប់ជើងអុយរុញអត់ទៅខ្សែរែងញ៉ាកណ្ដាលបំបែក1នាទីចុងក្រោយឡើងពោះទាត់ស្ដាប់បាទនៅមកកណ្ដាត់ក្រោមសៀងអុយមើលអត់ឃើញបាទដូចចំលោបាននិយាយហើយជើងក្រោមមកកណ្ដាត់ពោះចុះក្រោមសៀងអុយមិនឃើញគិតតែពីតាមវាយខាងលើអ្នកដែលយើងទៀបជាងគេបាទអូយកាច់បាទដល់ម៉ោងដែរបាទដល់ម៉ោងដែរលទ្ធផលនោះក៏យើងចាំតាមដានទាំងអស់គ្នាបាទផ្ដល់បន្ទូឈ្នះចាញ់ដោយឯកច្ឆ័ន្ទដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវ